អធិការកិច្ចជនជាតិទីក្រុំបរិការខ្លាំងហ្វីលីពីនលោករ៉ូដ្រីហ្គោឌូទេតេបានប្រមានថានឹងប្រកាសឲ្យប្រើប្រាស់ច្បាប់បញ្ញាសឹកប្រសិនបើក្រុមឧទាមភៀកខាងតំបងហ៊ានបង្កបញ្ហាពាក់ព័ន្ធនិងជំងឺ Covid-19 ឲ្យតាមទាំងបានស្នើឲ្យយោធាទាំងអស់ត្រៀមខ្លួនឲ្យហើយទៅដើម្បីអនុវត្តច្បាប់ផងដែរ ប្រធានាធិបតីហ្វីលីពីនលោក Rodrigo Duterte បានប្រមានថានឹងប្រកាសឲ្យប្រើប្រាស់ច្បាប់អញ្ញាសឹកប្រសិនបាក្រមឧទ្យាមភាកខាងតំបងធ្វើការបង្អាតដំណើរការនៃការផ្តោតចំនួយសង្គ្រោះដល់ប្រជាជនហ្វីលីពីនដែលរងផលប៉ះពាល់ដោយសារជំងឺកូវីដ -19 ឲ្យថែទាំតាមบ้านស្នើឲ្យយោធាទាំងអស់ត្រៀមខ្លួនឲ្យហើយទៅដើម្បីអនុវត្តច្បាប់នេះផងដែរនេះបើយតាមការចេញផ្សាយដោយសារព័ត៌មាន CNA នាព្រឹកថ្ងៃសុក្រទី24ខែមេសាឆ្នាំ2020 នៅក្នុងកិច្ចប្រជុំមួយស្តីអំពីការបញ្ជាពេលបំ tham ចំពោះវិធានការទប់ស្កាត់ជំងឺកូវីដ -19 ដែលត្រូវបានចាក់ផ្សាយតាមកញ្ចក់ទូរទស្សន៍នៅព្រឹកថ្ងៃសុក្រនេះលោក Rodrigo Duterte បានលើកឡើងចាស់ដូចនេះថាខ្ញុំសូមប្រមានដល់អ្នករាល់គ្នាថាខ្ញុំកំពុងតែជួនដំណឹងទៅដាក់กองកម្លាំងប្រដាប់អាវុធនិងមន្ត្រីនគរបាលឲ្យត្រៀមខ្លួនឲ្យហើយព្រោះថាខ្ញុំអាចនឹងប្រកាសច្បាប់អាញាសឹកហើយវានឹងមិនអាចប្រឡប់ក្រៅវិញទេលោកប្រធានាធិបតីហ្វីលីពីនរូបនេះតែងតែមានទំនាស់ជារឿយៗជាមួយនឹងกองតពប្រជា ជនថ្មីដែលហៅកាត់ថា NPA NPA នេះគឺជាក្រុមអ៊ូទៀមប្រដាប់អវុធមួយរបស់បកគូមីនីហ្វីលីពីនហើយតំណោះនេះវាចេះតែកាត់ឡើងអក្រក់ទៅអក្រក់ទៅបន្ទាប់ពីដំណើរការកិច្ចព្រមព្រៀងសន្តិភាពត្រូវបានបំពេញម្ដងហើយម្ដងទៀតគាត់ជម្រាបផងដែរថាកັບពីសប្ដាហ៍មុនលោកដូដេតេក៏បានកម្រាមចាប់វិធានការស្រោដៀងនឹងចបាប់អញ្ញាសឹកផងដែរដើម្បីទប់ស្កាត់លំហោប្រជាជននៅក្នុងរដ្ឋាភិបាលក្រៅពីអញ្ញាធម៌មើលឃើញថាចំនួនរថយន្តនៅលើដងផ្លូវរបស់ទីក្រុងមួយនេះមានការកានឡើងគណៈ នៅក្នុងការឆ្លងរីករាយដាលជំងឺកូវីដ19នៅក្នុងប្រទេសហាក់មិនទាន់ធូរស្បើយនៅឡើយកិត្តិកម្មថ្ងៃប្រហស្សប្តាននេះតួលេខអ្នកសរុបនៃជំងឺកូវីដ19នៅក្នុងប្រទេសអាស៊ានមួយនេះបានកើនដល់6981ករណីដែលនៅក្នុងនោះស្លាប់462អ្នកខណៈ722អ្នកផ្សេងទៀតបានជាសះស្បើយឡើងវិញ